ប្រធានាធិបតីអាមេរិកកំណត់ចក្ខុវិស័យលើចិនសម្រាប់អាមេរិកខាងត្បូងការវាយប្រហាររបស់សហរដ្ឋអាមេរិកប្រឆាំងនឹងប្រទេសវេណេស៊ុយអេឡាគ្រាន់តែជាការចាប់ផ្ដើមយុទ្ធនាការធំមួយនៅក្នុងការលុបបំបាត់ឥទ្ធិពលរបស់បរទេសនៅក្នុងអត្តកូលខាងលិចនេះបើតាមទស្សនវិស័យអន្តរជាតិរបស់សហរដ្ឋអាមេរិកបានផ្សាយកាលពីថ្ងៃអាទិត្យទី26ខែមករាឆ្នាំ2026ក្រសួងការបរទេសសហរដ្ឋអាមេរិកកាលពីថ្ងៃទី15ខែមករាកន្លងទៅថ្មីនេះបានចេញផ្សាយអំពីផែនការយុទ្ធសាស្ត្រនៃទីភ្នាក់ងាររបស់ខ្លួនដែលភាគច្រើនឆ្លុះបញ្ចាំងអំពីយុទ្ធសាស្ត្រសន្តិសុខជាតិខែវិច្ឆិកាប៉ុន្តែឥឡូវសហរដ្ឋអាមេរិកបានបង្ហាញឲ្យកាន់តែច្បាស់អំពីចេតនារបស់រដ្ឋបាលលោកប្រធានាធិបតី Donald Trump សម្រាប់បញ្ជាឡើងវិញនូវគោលនយោបាយការបរទេសរបស់ក្រុង Washington ផែនការថ្មីរបស់ក្រសួងការបរទេសសហរដ្ឋអាមេរិកបានពន្យល់យ៉ាងច្បាស់លាស់អំពីតម្រូវការចាំបាច់នៃចំណុចសំខាន់ជាច្រើនដូចជាប្រជិកប៉ាណាម៉ាស្ថិតក្នុងប្រទេសប៉ាណាម៉ាជាផ្លូវទឹកដ៏សំខាន់តភ្ជាប់ពីការ៉េប៊ីនទៅកាន់មហាសមុទ្រអាត្លង់តិកជាមួយនឹងការព្រមានថាសហរដ្ឋអាមេរិកនឹងមិនអនុញ្ញាតឲ្យសត្រូវបរទេសណាមួយប្រើប្រាស់ពាណិជ្ជកម្មនិងការវិនិយោគដោយឈរជើងសម្រាប់ការគ្រប់គ្រងលើហេដ្ឋារចនាសម្ព័ន្ធនិងទឹកដីយុទ្ធសាស្ត្រដ៏សំខាន់នៅក្នុងតំបន់នេះបន្តទៀតនោះឡើយក្រុមហ៊ុន CK Hutchison Holdings មានមូលដ្ឋាននៅទីក្រុងហុងកុងប្រទេសចិនបានដំណើរការប្រតិបត្តិការកំពង់ផែប៉ាណាម៉ាចំនួន2ចាប់តាំងពីឆ្នាំ1997រហូតមកបន្ទាប់ពីរដ្ឋាភិបាលក្រុងប៉េកាំងបានអនុម័តច្បាប់សន្តិសុខជាតិនៅឆ្នាំ2020ដែលបានប្រព្រឹត្តបទឧក្រិដ្ឋចំពោះសកម្មភាពរបស់ហុងកុងដែលត្រូវបានចាត់ទុកថាជាការខុបខិតគ្នាជាមួយនឹងកងកម្លាំងបរទេសស្របគ្នានេះរដ្ឋាភិបាលក្រុង Washington មានការព្រួយបារម្ភអំពីការឆ្លងកាត់ដោយសេរីខណៈពាណិជ្ជកម្មប្រចាំឆ្នាំរបស់សហរដ្ឋអាមេរិកជាមួយនឹងអាស៊ីមានទំហំ 40% បានឆ្លងកាត់ប្រជិកដ៏សំខាន់របស់ប៉ាណាម៉ាទៅកាន់ពិភពលោកទាំងមូលក្នុងករណីមានវិបត្តិបកកុម្មុយនីសចិនអាចនឹងបញ្ជាឲ្យក្រុមហ៊ុនហុងកុងបដិសេធនឹងការឆ្លងកាត់សម្រាប់កងនាវាពិឃាតនាវាចម្បាំងប្រយុទ្ធនិងកងនាវាដឹកជញ្ជូនតាមសមុទ្រដើម្បីជួយគាំទ្រនិងពង្រឹងប្រតិបត្តិការដល់កងនាវារបស់សហរដ្ឋអាមេរិកដែលមានបញ្ជាការដ្ឋាននៅតំបន់មហាសមុទ្រប៉ាស៊ីហ្វិកលោក Marco Rubio រដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានត្រួតពិនិត្យជាលើកដំបូងទៅកាន់ប្រទេសប៉ាណាម៉ាជាទីដែលគាត់ជួបជាមួយប្រធានាធិបតីប៉ាណាម៉ាលោក Jose Raul Molino ដើម្បីបង្ហាញអំពីការទទូចរបស់សហរដ្ឋអាមេរិកថាការគ្រប់គ្រងរបស់បកកុម្មុយនីសចិនលើកំពង់ផែត្រូវតែបញ្ឈប់ក្រោយមកប្រទេសប៉ាណាម៉ាក៏បានប្រកាសថារដ្ឋាភិបាលប៉ាណាម៉ានឹងបញ្ចប់ការចូលរួមរបស់ខ្លួននៅក្នុងគំនិតផ្ដួចផ្ដើមខ្សែក្រវ៉ាត់និងផ្លូវរបស់ប្រទេសចិនដែលបានបង្កប់នៅក្នុងប្រទេសចំនួន20នៅទូទាំងអាមេរិកខាងត្បូងទន្ទឹមគ្នានេះដែរក្រុមហ៊ុន Hutchison ក៏បានប្រកាសថាក្រុមហ៊ុនមួយនេះនឹងលក់ភាគហ៊ុនរបស់ខ្លួននៅក្នុងកំពង់ផែប្រជិកទាំងពីររួមជាមួយនឹងកំពង់ផែជាច្រើនទៀតក្នុងតម្លៃ$23,000 លានទៅឲ្យក្រុមវិនិយោគដែលដឹកនាំដោយក្រុមហ៊ុនពហុជាតិសាសន៍សហរដ្ឋអាមេរិក BlackRock ក្រុមហ៊ុន Hutchison បានធ្វើប្រហែសក្នុងការជូនដំណឹងដល់ប្រធានាធិបតីចិនលោកស៊ីជីនពីងជាដំបូងហើយក្រុងប៉េកាំងបានថ្កោលទោសភ្លាមចំពោះកិច្ចព្រមព្រៀងនេះដោយចាត់ទុកថានេះជាការថយចុះជាយុទ្ធសាស្ត្រចំពោះប្រតិបត្តិការរបស់ខ្លួននៅអាមេរិកខាងត្បូងក្រុងប៉េកាំងបានចាប់ផ្ដើមការត្រួតពិនិត្យបទបញ្ញត្តិនៃកិច្ចព្រមព្រៀងនេះហើយក្រោយមកបានទាមទារឲ្យក្រុមហ៊ុនដឹកជញ្ជូនដ៏ធំរបស់រដ្ឋនៃប្រទេសចិន COSCO ក្លាយជាដៃគូនិងម្ចាស់ភាគហ៊ុនស្មើគ្នាជាមួយក្រុមហ៊ុនសហរដ្ឋអាមេរិក BlackRock និងអ្នកវិនិយោគផ្សេងទៀត